សូមខាងប្រុស5គូខាងស្រី5គូទេណាបាទសូមមេត្តាឲ្យបានពលរដ្ឋបាទគាត់ពលិស្ពះគំចង់ដៃបានការស្រារីកាគុំគងក្រងគេអពរស្ថានអូសារីកាគុំគងក្រងគេអពរស្ថានមៀងមៀងមៀងផាត់កែកងលក្ខុគីអរណាដាក់ចាងហើយពីថ្មីអរណាដាក់ចាងពីថ្មីអេកំពត់កោតៃកន្ត្រៃមានប្រាំមែនអរណាឯបាន
ខាងស្រីមកគូក៏ប្រមគូទៀតបើក៏អស
សាពេលវេលាយើងមានកំណត់បាទកាត់សក់ហើយយើងរៀបចំពិធីថតជុំគ្រួសារថតជុំគ្រួសារហើយបាយក៏មកហើយក៏មកសម្រាប់ទឹកចង់ដៃបាយផ្កាស្រាស្រាក់ព្រះឡា